hurt វ៉ាន់ហាន heal ឥឡូវនេះគឺ heal ខ្លាំង heal ឡើងបាក់ទំនប់យកហ្មងជីវិតបូវ៉ាន់ធ្លាក់ដល់សូន្យក្រោយមិនបានជីជាមួយអូនបើត្រង់កន្លែងនេះវិញសមនឹងដាក់បទថាពេលអូននៅក្បែរគេតើអារម្មណ៍មានមេយ៉ាងណាគេស្រឡាញ់ប៉ុណ្ណាស្រឡាញ់ខ្លាំងជាងបងមែនទេចង់ផ្ញើទៅកាន់បងវ៉ាន់ថាត្រូវហើយគេស្រឡាញ់គាត់គេមើលថែជីហានបានល្អខ្លាំងណាស់មើលតែការកាន់ដៃឡើងសេះទៅដឹងហើយថាគេចាត់ទុកជីហាននឹងដូចជា princess របស់គេអញ្ចឹងដឹងអត់ត្រង់កន្លែងនេះវិញបងវ៉ាន់ខំចុះពីលើសេះយ៉ាងលឿនដើម្បីទៅជួយយកជីហាននឹងចុះពីលើសេះប៉ុន្តែចេះអត់អីរត់មិនតាន់ដល់បងជីហានចោលខ្លួនឯងបាត់ហើយជីហានក៏បាននិយាយថាខ្ញុំអាចចោលដល់ខ្លួនឯងបានហើយបងវ៉ាន់ពេលនោះឡើងហ៎បងវ៉ាន់ឯងទុកជីហានចោលឡើងដល់ថ្នាក់ជីហានឥឡូវខ្លាចជាមនុស្សរឹងមាំដល់ខ្លួនឯងបានហើយអញ្ចឹងហើយមិនបាច់មកធ្វើហោះអីទេជីហានកន្លែងនេះឡើងខ្ជក់មកមានអារម្មណ៍ថាគាត់ឡើងដូចកូនក្មេងគាត់តែជីហានលោតទៅដល់ពឹបគួយអាហ្នឹងចូលទៅជួយយកមកចង់ប្រាប់ទៅបងមិនថាចាឆាហ្នឹងជាមនុស្សម្នាក់ដែលពីណាគេក៏ចង់បានដែរចឹងហើយបើសិនអត់ចេះថែរក្សាទេដូចបោះគ្រាប់ពេជ្រទៅឲ្យគេឆ្នៃចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹង។